លោកអ្នកស្ដាប់ជាទីមេត្រីទឹកជំនន់បានជន់លិចខេត្តមួយចំនួននៅកម្ពុជាដែលបណ្ដាលឲ្យប្រជាពលរដ្ឋរងខូចខាតផលដំណាំហើយនិងផ្ទះសម្បែងក្រៅពីនេះអ្នកភូមិនៅតំបន់ដែលមានទឹកលិចអាចប្រឈមមុខនឹងជំងឺឆ្លងជាច្រើនទៀតផងតែទោះករណីនេះមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលបានបញ្យល់ថាការទទួលទានទឹកមានសុវត្ថិភាពគឺទឹកឆ្អិននិងអនាម័យត្រឹមត្រូវគឺជាមធ្យោបាយដ៏ល្អដើម្បីការពារជំងឺឆ្លងផ្សេងៗតើមានជំងឺឆ្លងអ្វីដែលលោកអ្នកអាចប្រឈមមុខនៅពេលដែលមានទឹកជំនន់ក្នុងរដូវវស្សាចាលោកសេរីមនីមានសេចក្តីរាយការណ៍ពិស្ដារដូចតទៅទឹកជំនន់អាចបណ្ដាលឲ្យលោកអ្នកប្រឈមមុខនឹងជំងឺឆ្លងមួយចំនួនដូចជាជំងឺគ្រុនចាញ់គ្រុនឈាមគ្រុនពោះវៀនរាគរូសអាសន្នរោគផ្ដាសាយធំនិងជំងឺឆ្លងដទៃទៀតដែលទាមទារឲ្យលោកអ្នកត្រូវមានវិធានការការពារនិងត្រូវមានអនាម័យគ្រប់ពេលវេលាតើមានមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យលោកអ្នកប្រឈមមុខនឹងជំងឺឆ្លងទាំងអស់នេះប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងលោកវិជ្ជបណ្ឌិតលីសវណ្ណមានប្រសាសន៍ថានៅពេលមានទឹកជន់ម្ដងប្រជាពលរដ្ឋងាយប្រឈមនឹងការឆ្លងនៃជំងឺគ្រុនចាញ់ដែលអាចឆ្លងតាមរយៈការខាំនៃមូសដីគោលញីដែលតែងតែខាំនៅពេលល្ងាចជាពិសេសក្នុងរដូវវស្សានិងលោកអ្នកដែលធ្វើដំណើរចូលទៅក្នុងព្រៃលោកអ្នកត្រូវពាក់អាវឲ្យបានក្រាស់និងជិតល្អត្រូវគេងនៅក្នុងមុងជ្រលក់ថ្នាំនិងមិនត្រូវព្យាបាលជំងឺគ្រុនចាញ់ដោយខ្លួនឯងជាដាច់ខាតជាប្រការប្រសើរលោកអ្នកនាងអាចប្រញាប់ទៅជួបជាមួយនឹងគ្រូពេទ្យដែលនៅជិតលោកអ្នកបំផុតឬអ្នកស្ម័គ្រចិត្តភូមិដើម្បីទទួលបានសេវាព្យាបាលត្រឹមត្រូវតាមក្បួនវិទ្យាសាស្ត្រកុំសាកល្បងក្នុងការព្យាបាលដោយខ្លួនឯងឬមួយក៏ជាមួយអ្នកចាក់ថ្នាំបាទដែលគាត់ពុំមានជំនាញច្បាស់លាស់ពាក់ព័ន្ធនឹងជំងឺគ្រុនឈាមវិញជំងឺគ្រុនឈាមជាជំងឺឆ្លងដែលអាចឆ្លងតាមរយៈការខាំនៃមូសខ្លាញីដែលខាំមនុស្សមានផ្ទុកមេរោគគ្រុនឈាមបន្ទាប់មកខាំលោកអ្នកដែលគ្មានផ្ទុកមេរោគគ្រុនឈាមមូសខ្លាញីដែលភាគច្រើនខាំនៅពេលយប់កន្លែងងងឹតគ្មានពន្លឺនិងកន្លែងព្រៃសុកទ្រុបមូសខ្លាញីកើតចេញពីដង្កូវទឹកដែលភាគច្រើនកើតចេញពីការដក់ទឹកនៅក្នុងកង់ឡានកំប៉ុងទឹកដោះគោនិងពាងទឹកដែលមិនបានលាងសម្អាតទៀងទាត់ជាដើមប្រធានកម្មវិធីជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមប្រចាំកម្ពុជាលោកវិជ្ជបណ្ឌិតលៀងរិទ្ធាមានប្រសាសន៍ថាទឹកពាងដែលមិនប្រើប្រាស់ត្រូវលាងស្កាប់ទឹកពាងដែលត្រូវប្រើប្រាស់ដែលមានការប្រើប្រាស់ជាប្រចាំត្រូវក្រោបថូបការត្រូវតែដូរឲ្យបានញឹកញាប់ក្មេងៗប្អូនៗកូនតូចៗត្រូវពាក់អាវដៃវែងហើយក្មេងៗមិនត្រូវលេងនៅកន្លែងងងឹតទេព្រោះអាចប្រឈមនឹងការមូសខ្លាញីខាំហើយត្រូវលុបបំបាត់ចោលនៅស្លុកឬក៏ទឹកដក់ឬក៏កំប៉ុងទៅបកកង់ឡានទឹកខ្លាហ្នឹងគឺជាកន្លែងដែលមូសខ្លាអាចតងបានហើយបង្កកើតទៅជាកូនចៅហើយអាចខាំយើងបានកុមារីម្នាក់ដែលធ្លាប់កើតជំងឺគ្រុនឈាមនិយាយថាព្រោះគេធ្លាប់កើតជំងឺនេះកាលពីអាយុ10ឆ្នាំដែលចូលចិត្តដើរលេងច្រើននិងមិនគេងនៅក្នុងមុងដែលខ្លួនឈឺហត់ចង់ទៅដេកហើយដល់ពេលយើងចង់ទៅបិទភ្នែកប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងលោកវិជ្ជបណ្ឌិតលីសវណ្ណបញ្យល់ថានៅក្នុងរដូវវស្សានិងមានទឹកជំនន់លោកអ្នកនាងអាចប្រឈមនឹងជំងឺរលាកពោះវៀនឬគ្រុនពោះវៀនជំងឺគ្រុនពោះវៀនអាចឆ្លងតាមរយៈចំណីអាហារមិនស្អាតចំណីអាហារឆៅទឹកមិនស្អាតទឹកដោះគោឆៅប៊ឺទឹកកកដែលធ្វើពីទឹកមិនស្អាតឬវត្ថុធាតុដើមមិនមានអនាម័យល្អជំងឺគ្រុនពោះវៀនអាចឆ្លងតាមរយៈលៀហាលគ្រុំងាវខ្ចៅខ្យងនិងក្តាមជាដើមជំងឺនេះក៏អាចឆ្លងតាមរយៈសុទ្ធមាន់សុទ្ធទាដែលចៀនស្ងោរអាំងមិនឆ្អិនល្អឬនៅជាប់ភ្នៅជំងឺនេះអាចឆ្លងតាមរយៈលាមកមនុស្សឬសត្វដែលបន្ទោបង់ចោលនៅក្នុងទឹកឬលើដីហើយពេលមានភ្លៀងបណ្ដាលឲ្យមេរោគនិងបាក់តេរីហូរចូលទៅក្នុងទឹកបឹងអូរស្ទឹងត្រពាំងឬអាចចូលទៅក្នុងអណ្ដូងដែលលិចដោយសារទឹកជំនន់ការទទួលទានទឹកមិនមានសុវត្ថិភាពនិងមិនមានអនាម័យល្អសុទ្ធតែអាចប្រឈមនឹងការឆ្លងនៃជំងឺគ្រុនពោះវៀនទឹកច្រើនស្លាមែនក៏ដោយគឺថាយើងមិនអាចចំពោះមេរោគយើងមិនអាចឃើញតែគ្នាទេបានទេដាំទឹកឲ្យពុះបាទពុះហ្នឹងរយៈពេលចាប់ពី5នាទីឡើងទៅឯកសារផែនការយុទ្ធសាស្ត្រប្រែប្រួលអាកាសធាតុសម្រាប់វិស័យធនធានទឹកនៃក្រសួងធនធានទឹកនិងអូតូនិយមបញ្ជាក់ថាកាលណាល្បឿនទឹកហូរយឺតនោះវាបង្កឲ្យមានកម្រិតបាក់តេរីនិងសមាសធាតុគីមីខ្ពស់នៅក្នុងទឹកបើទោះបីជាកកបានរងចុះទៅដល់បាតដីក៏ដោយប៉ុន្តែគុណភាពទឹកនៅតែអាក្រក់ឡើងព្រោះថាសារធាតុពុលកាន់តែបំលែងខ្លួនតូចទៅនៅក្នុងទឹកជុំវិញបញ្ហានេះលោកវិជ្ជបណ្ឌិតលៀនសុភ័ក្រឯកទេសថ្លើមក្រពើវិវាននិងរដូងបាតបញ្ចប់ការសិក្សាមកពីប្រទេសបារាំងនិងបម្រើការងារនៅមន្ទីរពេទ្យកាឡាម៉ាតបញ្យល់ថាទឹកជាផ្នែកមួយដ៏សំខាន់ក្នុងការទ្រទ្រង់សុខភាពរបស់មនុស្សឲ្យមានសុខភាពល្អប្រសើរប៉ុន្តែទឹកក៏ជាប្រភពនៃមេរោគដែរបើសិនទឹកនោះមិនស្អាតនិងគ្មានសុវត្ថិភាព
ទឹកហ្នឹងមានមេរោគចូលនៅក្នុងខ្លួនយើងចូលទៅក្នុងផ្លូវវាហាយើងវាបង្កឲ្យមានជាជំងឺរាគរូសទី1ទី2យើងគិតធម្មតានៅក្នុងវាមកមនុស្សឬក៏សម្រាមទៅហ្នឹងគឺមានអាចจะមានសត្វអត់បាទសត្វអត់ដែលថាប៉ារ៉ាស៊ីតអីហ្នឹងតែពេលចឹងទៅអ្នកទទួលទានទឹកមានសត្វអត់ចូលខ្លួនសត្វអត់ហ្នឹងមិនតែមកមុខទេអាចមានច្រើនគេឃើញយ៉ាងហោចណាស់ក៏60ទៅ70%ដែរអ្នកដែលមានមេរោគកាពះនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសគឺនៅស្រុកខ្មែរយើងតែនៅក្នុងអាស៊ីអាគ្នេយ៍ដែរអាមេរោគកាពះហ្នឹងគឺឆ្លងតាមទឹកហើយនឹងចំណីអាហារស្អាតនឹងឯងព័ត៌មានស្ដីពីសុខភាពសាធារណៈដែលចេញផ្សាយដោយក្រសួងសុខាភិបាលបញ្ជាក់ថាការទទួលទានទឹកមិនស្អាតគឺអាចបណ្ដាលឲ្យមានជំងឺរាគរូសរាគមួលអាសន្នរោគជាដើមការដែលត្រូវទឹកភ្លៀងឬសើមសម្លៀកបំពាក់ខ្លួនប្រាណជាប់ជាប្រចាំអាចបណ្ដាលឲ្យលោកអ្នកកើតជំងឺសើស្បែកមួយចំនួនដែរមានជាអាចកន្ទាត្រអាកកមរមាស់និងជំងឺស្រែកជាដើមប្រធានគ្លីនិកសើស្បែកភ្នំពេញនិងជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលលោកវិជ្ជបណ្ឌិតថៃគៀបញ្យល់ថាទឹកកខ្វក់ដែលជនអាចមានផ្ទុកមេរោគបាក់តេរីនិងផ្សិតជាដើមមេរោគបាក់តេរីប៉ារ៉ាស៊ីតនិងផ្សិតទាំងនោះអាចបង្កឲ្យលោកអ្នកប្រឈមនឹងជំងឺសើស្បែកទឹកជំនន់ជាហេតុបណ្ដាលឲ្យលោកអ្នកនាងប្រឈមមុខនឹងជំងឺភ្នែកក្រហមជំងឺភ្នែកក្រហមដែលបណ្ដាលមកពីការយកទឹកមិនស្អាតទៅលុបមុខនិងអាចឆ្លងមេរោគផ្សេងៗទៀតចូលទៅក្នុងភ្នែកនេះបើតាមការបញ្ជាក់របស់អនុប្រធានមន្ទីរពេទ្យអង្គឌួងលោកវិជ្ជបណ្ឌិតគង់ពិសិដ្ឋប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតលីសវណ្ណអះអាងថានៅក្នុងរដូវវស្សានឹងមានទឹកជំនន់អាចជាហេតុផលមួយបណ្ដាលឲ្យលោកអ្នកនាងប្រឈមមុខនឹងផ្ដាសាយធំជំងឺផ្ដាសាយធម្មតាគឺកើតឡើងដោយសារការអាឡែស៊ីនឹងធាតុអាកាសត្រជាក់និងការផ្លាស់ប្ដូរទីលំនៅនៃការរស់នៅជំងឺផ្ដាសាយធម្មតាអាចជាទៅវិញលឿននិងមិនបង្កបញ្ហាអ្វីធ្ងន់ធ្ងរនោះទេរីឯជំងឺផ្ដាសាយធំគឺមានអាការៈក្តៅខ្លួនហៀសម្បោរឈឺក្បាលអស់កម្លាំងនៅពេលដែលមានជំងឺផ្ដាសាយធំលោកអ្នកអាចទទួលទានថ្នាំពេទ្យបានដូចជាថ្នាំប៉ារ៉ាសេតាមុលលោកអ្នកនាងអាចទទួលទានទឹកក្តៅទឹកតែទឹកខ្ញីនិងហូបអាហារដែលមានសារជាតិបំពន់ឲ្យបានច្រើនតាមចិត្តចង់ដោយមិនចាំបាច់តមអ្វីនោះទេលើកទឹកចិត្តឲ្យបរិភោគឲ្យបានច្រើនទាំងសាច់ទាំងត្រីទាំងផ្អកទាំងអីហ្នឹងយើងចូលចិត្តហ្នឹងបាទហើយនឹងញ៉ាំបន្លែញ៉ាំអីទៅបាទហើយទឹកផ្លែឈើអីបានច្រើនទៅបាទកាន់តែប្រសើរទឹកដូងបាទនេះជាដើមបាទនៅពេលដែលមានជំងឺផ្ដាសាយតើលោកអ្នកគួរប្រើប្រាស់ថ្នាំផ្សះដែរឬទេសៀវភៅដែលមានចំណងជើងថាទីណាគ្មានវិជ្ជបណ្ឌិតសរសេរដោយ David Warner ត្រង់ទំព័រទី19បញ្ជាក់ថាថ្នាំអង់ទីប៊ីយោទិកមានដូចជា Penicillin, Tetracycline គឺជាថ្នាំព្យាបាលជំងឺមួយចំនួនដែលបណ្ដាលមកពីបាក់តេរីថ្នាំអង់ទីប៊ីយោទិកមិនអាចប្រើដើម្បីព្យាបាលជំងឺដែលបង្កដោយវីរុសនោះទេមានជាអាចជំងឺគ្រុនផ្ដាសាយ សាឡាតេន កញ្ជ្រឹលនិងជំងឺអុតស្វាយជាដើមថ្នាំអង់ទីប៊ីយោទិកមិនអាចជួយព្យាបាលជំងឺផ្ដាសាយទេប៉ុន្តែផ្ទុយមកវិញអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ថែមទៀតផងជាមធ្យោបាយល្អប្រសើរដើម្បីការពារសុខភាពពេលមានទឹកជំនន់នៅក្នុងរដូវវស្សាលោកអ្នកត្រូវដាំទឹកហូបបើទោះបីទឹកនោះមើលទៅថ្លាល្អក៏ដោយត្រូវចម្អិនចំណីអាហារត្រីសាច់បន្លែនិងម្ហូបអាហារផ្សេងៗឲ្យឆ្អិនបានល្អមុននឹងទទួលទានហើយចំពោះចំណីអាហារហ្នឹងយើងត្រូវតែក្រោកបាទដើម្បីកុំឲ្យសត្វរុយសត្វអីហ្នឹងមកទុំហើយឧស្សាហ៍លាងដៃជាមួយសម្បូរទឹកលោកអ្នកនាងត្រូវប្រញាប់ទៅជួបពិភាក្សាជាមួយនឹងគ្រូពេទ្យបើប្រឈមនឹងការក្តៅខ្លួនខ្លាំងក្អកឈឺកនិងហត់ខុសធម្មតាសូមកុំបង្អង់ដោយបន់ស្រន់ឲ្យរកអរិយអ្នកតាឬព្យាបាលដោយខ្លួនឯងជាដាច់ខាតព្រោះអាចបង្កឲ្យប្រឈមនឹងជំងឺធ្ងន់ធ្ងរលោកអ្នកនាងមិនត្រូវទទួលទានថ្នាំដែលទិញពីឱសថស្ថានដោយខ្លួនឯងឬគេផ្សំឲ្យនោះទេព្រោះវាពិតជាអាចបង្កគ្រោះថ្នាក់ចំពោះសរីរាង្គដទៃទៀតជាក់ជាមិនខានខ្ញុំសេរីមុនីវិទ្យុអាស៊ីសេរីភ្នំពេញ